Good afternoon, guys. Welcome to Khmer Simple Life channel. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Cà phê à? No.
也不是很笑啊。ចតបាទបងប្អូននេះបើយើងមកសុកឆ្ងាយឆ្ងាយពីទីក្រុងអញ្ចឹងបងប្អូននេះគេដាក់អសអាយហ្នឹងបាទអាយហ្នឹងគឺតំណាងឲ្យ information បើសិនជាយើងងងវែងយើងរកអីទៅអត់ឃើញអីអញ្ចឹងយើងអាចចូលទៅសួរគេបាទមើលតាមព្រួយហ្នឹងទៅហើយយើងចូលទៅសួរគេទៅណាទៅណៃបាទនេះគឺស្រុកស្រែនៅប្រទេសអូស្ត្រាលីបាទមានកន្លែងលក់ឡានម្ចេះទូចនេះបាទបងនេះទីតាំងវាលីអស់ទៅវាលែងឆ្ងាយគេហ្នឹងឡានខាងនេះជន់ឡានគេវិញ